วยสายท้ายบอกกันเดี๋ยวเราจะทำบนยมเป็นลอยยมเป็นนักจัดจวนเต้เราไม่มาทำบนยมเป็นลอยยมเป็นนักจัดจวนเต้เรียกว่านักจัด
ចន់ហើយតកមិនចាននេះទីតាំងកន្លែងកាលហេតុតែទីតាំងនៅតាមបណ្ដាផ្លូវ271បាទតាមបណ្ដាផ្លូវ271ព្រៃជុំព្រៃមិនទុងចន់បាទបកឡើងដោយខាងបងប្រុសម្នាក់បាទគឺគាត់បានប្រើពាក្យសម្ដីបាទរៀងធ្ងន់បាទបានជេរប្រមាថទៅលើបងស្រីបាទជេរប្រមាថទាំងកូនរបស់គាត់បាទទៅបណ្ដាធ្វើឲ្យគាត់នឹងកើតទុក្ខមិនសុខចិត្ត បាទហើយឥឡូវកំពុងតែស្រែកលោឡាពេញតែផ្លូវពីចិត្តសមួយនេះតតែម្ដងបាទហើយខាងបងស្រីគឺគាត់កំពុងតែកើតទុកមិនសុខចិត្តហើយគឺគាត់ថាបើចង់បញ្ចប់ត្រឹមហ្នឹងបាទសូមសំណូមពរឲ្យខាងបងប្រុសអាវកីឡាហ្នឹងគឺមកសុំទោសគាត់វិញបាទមកសុំទោសគាត់គាត់នឹងបញ្ចប់រឿងតែបើសិនជាមិនសុំទោសបាទតែបើសិនជាមិនសុំទោសគឺខាងបងស្រី គឺនឹងដាក់ពាក្យបណ្ដឹងបាទប្តឹងទៅខាងបងប្រុសតែម្ដងបាទហើយអានេះបើតាមសម្ដីរបស់ខាងបងស្រីដែលបានបញ្ជាក់មកដល់អង្គភាពយើងខ្ញុំថាខាងបងប្រុសតែងតែផឹកស្រាស្រវឹងបាទឲ្យតែស្រវឹងគឺតែងតែប្រើពាក្យសម្ដីបាននិយាយធ្ងន់ធ្ងរដាក់គាត់បាទស្រែកជេរបញ្ចោបាទ ហើយលើថាអានេះបើតាមសម្ដីរបស់បងស្រីណាព្រៃមិនជន់បាទគឺគាត់បានថាខាងបងប្រុសបានចោទទៅលើខាងបងស្រីហ្នឹងថានាំប្រុសនាំអីមកដេកក្នុងផ្ទះទៀតបាទហើយទាំងតែគាត់ហ្នឹងមានប្តីមានអីត្រឹមត្រូវបាទប្តីរបស់គាត់ដឹងតែនៅធ្វើការនោះបាទគឺមិនបាននៅផ្ទះទេហើយបងប្រហែលថាខ្ញុំមកមកហើយចាំ ជនក៏សូមបញ្ជាក់ទីតាំងនៅតាមបណ្ដាផ្លូវពីចិត្តសមួយបាទយើងចេញពីស្ទឹងដូងគាឈួតទៅបាទណល់វិញហ្នឹងគឺឃើញហើយបាទនៃករណីហ្នឹងដោយបង្កឡើងដោយបងប្រុសម្នាក់ទៅអាវកីឡាបាទហើយខោខ្លីហ្នឹងគឺគាត់បានប្រើពាក្យសម្ដីបាទជេរប្រមាថទៅលើខាងបងស្រីទាំងគ្រួសារទាំងដងបាទហើយទេលើកូនស្រីរបស់គាត់ហ្នឹងទៅសុខផងស្រីអីចឹងណាប្រជាជនអានេះបើតាមសម្ដីរបស់ខាងបងស្រីបាទ ដែលបានបញ្ជាក់មកដល់អង្គភាពយើងខ្ញុំបងប្អូនតាមមើលតែខ្ញុំមានលុយហើយខ្ញុំមិនដឹងចិត្តខ្លួនទេខ្ញុំមិនដឹងខ្លួនទេខ្ញុំមិនដឹងថាអីទេខ្ញុំវិញថាយើងតាមប៉ះនេះគ្រាន់តែលុយតិចតួចមែនតើមកដល់ថ្ងៃបងប្អូនគាត់មិនសុំលុយបងស្រីដើម្បីទៅចូលរួមទៅតែឥឡូវនេះមកគ្រាន់ទៅគាត់ក៏មិនសុំលុយបងស្រីទេហើយយើងក៏មិនបានដែរចាំទៅនៅហ្នឹងហ្នឹងចាំទៅអត់ទេតុកតុកហ្នឹងហើយបើសិនឯងគាត់មានបញ្
ไปปั่นยังเปล่าบ้างไม่ประมาณไง
ยบ้าไปมาแล้วยังเคยอยากจะได้แบบคนมือหนึ่งมาแต่แค่สรุปกายนี้นี่บ้างยังเคยอยากได้มาแต่ซาตาบอสใส่ก็ตอนจะได้แค่โครนุก็มาบังให้บุตรบอสยังมีแค่ជនហើយក្រាបពីផងដែរមានខាងបងប្រុសម្នាក់ហ្នឹងគឺបានអូដៃបាទអូដៃខាងបរិមម្នាក់ដែលបានប្រើពីសម្ដីជេរប្រមាថទៅលើបងស្រីហ្នឹងគឺអូចូលទៅក្នុងផ្ទះវិញហើយបាទហើយខាងបងស្រីគឺគាត់មិនទៀនទាអ្វីច្រើននោះទេបាទគាត់គ្រាន់តែសំណុំពោបាទពេលណាដែលផឹកស៊ីស្រវឹងបាទសូមកំប្រើពីសម្ដីបាទលៀមដាមឬក៏ជេរប្រមាថទៅលើគ្រួសាររបស់គាត់ទៀតបាទហើយនេះមកតាមខាងបងស្រីបានបញ្ជាក់បាទថាខាងបងប្រុសម្នាក់ដែលបានប្រើពាក្យសម្ដីជេរទៅលើគាត់ហ្នឹងគឺថាឲ្យតែស្រវឹងគឺជេរហ្មងបាទឲ្យតែស្រវឹងគឺជេរបាទហើយគាត់ខ្លួនគាត់ជាប្រុសបាទខ្លួនគាត់ជាប្រុសហើយបាយយើងមកជេរមនុស្សស្រីសឹកតែស្រីសផឹងស្រីអីអញ្ចឹងប្រជាជនបាទហើយខាងបងស្រីគឺកើតទុកមិនសុខចិត្តនោះទេបាទហើយចោទខាងបងស្រីនាំប្រុសនាំអីមកដេកក្នុងផ្ទះទៀតបាទតែយើងឃើញជាក់ស្ដែងហើយយើងមិនអាចកាត់ឬក៏កាន់ជើងណាទេបាទហើយនេះយើងធ្វើការអធិប្បាយតាមអ្វីដែលបងស្រីបានបញ្ជាក់បាទបាទអរគុណមែនទែនសម្រាប់ពុកម៉ែបងប្អូនដែលចំណាយពេលតាមដានទស្សនានិងការផ្សាយផ្ទាល់របស់ខ្ញុំអាចារ្យព្រំគណៈនេះផងដែរខ្ញុំអាចារ្យព្រំក៏សូមបញ្ចប់កលាយផងសិនហើយក៏សូមអធិស្ឋានសម្រាប់ការអធិប្បាយឲ្យឆ្កន់ឆ្កងត្រង់ចំណុចណាក្តីក៏សូមអធិស្ឋានដល់សំណាក់ពុកម៉ែ